ជម្រាបសួរថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាមួយតកតងរបៀបម៉េចបង្កើត ring tone សម្រាប់ iPhone ឬអីខ្ញុំគិតថា iPhone គឺពិបាកធ្វើយើង Samsung ព្រោះអី Samsung ពពួក Huawei ពពួក Android គឺ copy ដាក់យកទៅគឺយើងអាចធ្វើ ring tone បានប៉ុន្តែសម្រាប់ iPhone ត្រូវយើង import អញ្ចឹងដើម្បី import ring tone បានអ្នកទាំងអស់គ្នាកុំទៅអ្នកអស់ឲ្យត្រូវដំណើរកម្មវិធី2ទី1អ្នកអស់ខ្ញុំប្រើតម្លើងកម្មវិធីដែលមានឈ្មោះថា3U Tool បាទ 3U Tool បាទនេះ 3U Tool ហ្នឹងមួយដើម្បី Dot Connector វាស្គាល់ទូរស័ព្ទអញ្ចឹងណា 3U Tool ហ្នឹងយើងដំឡើងទៅនៅពេលយើងដោតទូរស័ព្ទវា Connect ដំឡើងកម្មវិធីមួយគឺទៅ iTunes បាទនេះ iTunes តែយើងដំឡើង 3U Tool មុនទៅនៅពេលដែលយើងដោតទូរស័ព្ទវាបាន Connect ជាមួយកម្មទូរស័ព្ទយើងហើយវាទៅ install iTunes មួយទៀតដើម្បីស្គាល់ទូរស័ព្ទអញ្ចឹងនៅពេលដែលយើងដោតទូរស័ព្ទចូលយើងបើកស្រីកម្មវិធីស្រី YouTube មកយើងឃើញការឲ្យវាស្គាល់ទូរស័ព្ទវា display ទូរស័ព្ទយើងព័ត៌មានតាក់ទងទូរស័ព្ទយើងហ្នឹងហើយបាទដូចនេះទូរស័ព្ទនេះ iPhone 664G Gold តម្លើង iOS 12.4.2 អញ្ចឹងទៅបាទមួយទៀតនៅពេលដែលយើងដោតស្គាល់ចឹងហើយយើងមើល icon ខាងលើនេះឬ icon នេះក៏បានបាទយកខាងនេះក៏បានដែរយើងយកពាក្យថា ringtone បាទនេះ ringtone ringtone ហ្នឹងមករបស់ខ្ញុំមាន3បត់ស្រាប់ហើយអញ្ចឹងយើងចង់កាត់បត់ចម្រៀងឬបើយើងមាន MP3 ស្រាប់យើង import ចូលមកប៉ុន្តែយើងអត់មានប្រភេទ MP3 ទេយើងជា file video file អីយើងយកពាក្យ make ringtone នេះ make ringtoneចុចលើពាក្យ make ringtone មកកន្លែងនេះមានពាក្យ from PC និង from device តើយើងបើកើត ringtone នឹងយើងយកប័ណ្ណចម្រៀងពីណាពី computer ឬក៏មាននៅក្នុងទូរស័ព្ទស្រាប់ហើយអញ្ចឹងបើយកពីនៅក្នុង computer យើងពាក្យថា from PC បាទចុចយក from PC នឹងមកសំខាន់យើងទៅរកកន្លែងនេះយើងផ្ទុកបុកចម្រៀងនៅក្នុង computer ឬខ្ញុំបាន download ខ្ញុំទុកក្នុង download ហើយ video បាទអញ្ចឹងយើងសម្លាញ់បាត់អីគេយើងដាក់មកបាទស្រេចយើងណាឧទាហរណ៍ខ្ញុំដាក់ថាបាត់កំឡោះប្រពន្ធ4នឹងមកចុច file ចម្រៀងនឹងមកយកពាក្យ open បន្ទាប់មកយើងអាច play ស្ដាប់មើលទៅតើយើងកាត់ត្រង់ណាបាទនេះសម្រាប់ start នេះអា QQ មិនអាចចាប់បើយើងចង់បើយើងចង់ចាប់ start ពីតាណាយើងអស់វាមកមកហើយ in វាមានថាបញ្ចប់ត្រឹមណាធម្មតា ringtone ខ្លីខ្លីក៏បានណាបាទលើសម្លេងត្រង់ណាត្រង់នេះត្រង់ហ្នឹងមកបាទនៅពេលឲ្យបានហើយអ្នកទាំងអស់គ្នាចុចលើពាក្យថា generateringtone generate ringtone ចុច generate ringtone មកនេះអាពណ៌ខៀវចំណាំណាពណ៌ខៀវមានចាប់ដើមចំណុចដែលចាប់ដើមឲ្យវា play អាពណ៌លឿងនេះចំណុចបញ្ចប់ដែលក្រហមនេះរត់នេះមានថាពេលយើង play ស្ដាប់ដើម្បីដឹងថាត្រឹមណាត្រឹមណាណាអញ្ចឹងយើងជរៀបចំកាត់ត្រឹមណា in ត្រឹមណាហើយយើងចុច generate ringtoneបាទតោះមកនេះយើងឲ្យយើងដាក់ឈ្មោះដាក់ឈ្មោះអីគេស្រាច់យើងមកឥឡូវខ្ញុំលុបកតុយចោលខ្ញុំដាក់ថាកំឡោះប្រពន្ធ4ទៅប៉ុណ្្នឹង
បាទតោះមកចុចយកពាក្យ import to your device បាទ import មកយើងចាប់ដាក់ import ចូលហ្នឹងនេះហើយដាក់ succeed មានតែជោគជ័យឥឡូវយើងមកមើលក្នុងទូរស័ព្ទយើងមកតើមានអត់បើកឲ្យមើលបើបងខ្ញុំបើកមើលជូនបើបើកហើយបើយើងចូល setting មកចូល setting ហើយយកពាក្យថា sound នេះ sound បាទហើយយកពាក្យថា ringtone បាទនេះ ringtone ចុចលើពាក្យ ringtone មកនេះមានហើយកំឡោះប្រព័ន្ធ4អញ្ចឹងយើងអាច play មកវាលឺបាទបាទប៉ណ្ណឹងយើងអាចបិទបានហើយបាទហ្នឹងគឺរបៀបធ្វើ ringtone លើទូរស័ព្ទ iPhone បាទអរគុណ